ចាំមើលអនាគតមួយដល់ល្អល្អបានសម្រេចហើយអញ្ចឹងខ្ញុំមិនអាចទៅបានទេណាចាមិនអាចខំទៅពុកខំតាំងឲ្យមានអ្នកបានជាគូយកជាអនាគតនឹងមិនចង់បានអីអូចង់បានគេទៅយុទេទីផ្សេងបីដុំនឹងមកកំ្លែងអញ្ចឹងចាំស្ដាប់ដោយតទៅចាំទស្សនាក៏ដោយតទៅចាចាបានអញ្ចឹងខ្ញុំនិយាយពីទម្រង់ប្រពៃណីយកព្រោះកម្មវិធីវាខ្លីណាចាបងឲ្យមានឆាឈុតទៀតអញ្ចឹងណាខ្ញុំគាត់ជម្រាបសួរថាហើយក៏ចង់ឲ្យបងប្អូនដឹងថាចាស់ព
Ah, sobrou de dar um clã, clã, clã!
Nè, che con hồn. Trong sợ bài.